កំចាត់ចោលឲ្យអស់នៅភពខ្មៅងឹតគឺសង្គ្រាមនេះតែម្ដងបាទយើងធ្លាប់ដឹងហើយថាការបាត់បង់ទៅនៅសន្តិភាពអស់រយៈពេលជាង500ឆ្នាំ500ឆ្នាំកន្លងទៅគឺជាចំណុចនៃការបាត់បង់នៅសន្តិភាពការបាត់បង់នៅសន្តិភាពបានន័យថាសង្គ្រាមបានចូលមកជំនួសកន្លែងនឹងភ្លាមដូច្នេះយើងបានឃើញថាភពខ្មៅងឹតដែលកើតឡើងនៅពីខាងក្រោយខ្នងនៃពលរដ្ឋកម្ពុជាទាំងអស់គ្នាកម្ពុជាបានត្រឹមតែជាឆ្មាំទ្វារនៃបន្ទប់ខ្មៅងឹតដែលពោពេញទៅដោយសង្គ្រាមយើងមិនដឹងថាមានអ្វីទៅឆ្លុះបញ្ចាំងដើម្បីបញ្ជាសង្គ្រាមនឹងបានទើបតែពេលនេះទេយើងមានសន្តិភាពសន្តិភាពមានឋានៈជាពន្លឺមួយនៅក្នុងដៃរបស់ប្រជាជាតិយើងយើងអាចត្រូលបំភ្លឺកម្ចាត់អស់នូវភាពខ្មៅងឹតនៅក្នុងបន្ទប់ខ្មៅងឹតនឹងចេញហើយយើងមានមធ្យោបាយច្រើនដើម្បីអភិវឌ្ឍជាតិរបស់យើងបានបើមិនណាជាយើងគ្មានពន្លឺសន្តិភាពក្នុងដៃទេយើងមិនអាចកម្ចាត់អស់នូវភពខ្មៅងឹតនៅក្រោយខ្នងរបស់យើងបានទេយ៉ាងហើយបានយើងមិនអាចធ្វើឲ្យជាតិមួយនឹងបានរីកចម្រើនបានទើបតែយើងមានសន្តិភាពនេះហើយដែលយើងអាចត្រូលនៅពន្លឺនេះកម្ចាត់ភាពខ្មៅងងឹតនៅក្រោយខ្នងរបស់យើងបានហើយយើងបានចាប់យកអ្វីដែលជាប្រយោជន៍សម្រាប់ជាតិមួយនឹងកសាងជាតិនឹងអភិវឌ្ឍជាតិនឹងឲ្យបានរីកចម្រើនដូចយើងឃើញប្រតិចនឹងភ្នែកក្នុងពេលបច្ចុប្បន្ននេះបាទបាទអរគុណលោកសាស្ត្រាចារ្យជាការប៉ុណ្ណាអ្វីដែលយើងត្រូវការនោះគឺសន្តិភាពហើយបើសិនជាប្រទេសមួយការសង្គ្រាមនោះគឺมันអាចអភិវឌ្ឍប្រទេសជាតិរីកចម្រើនទៅបានទេដោយនៅក្នុងប្រទេសជានិច្ចកម្ពុជាយើងនាពេលបច្ចុប្បន្នដោយលោកសាស្ត្រាចារ្យបានលើកឡើងអញ្ចឹងនាពេលបច្ចុប្បន្ននេះគឺប្រទេសកម្ពុជាយើងកំពុងតែមានការរីកចម្រើនខ្លាំងមែនទែនរីកចម្រើនលើគ្រប់វិស័យនៅក្នុងការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលដឹកនាំនាពេលបច្ចុប្បន្នក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាដែលកំពុងតែធ្វើការអភិវឌ្ឍប្រទេសរីកចម្រើនលើគ្រប់វិស័យតែម្ដងនៅក្នុងពេលបច្ចុប្បន្ននេះបាទលោកស្រីប្រិយមិត្តទូទាំងជនការផ្សាយកម្មវិធីវេទិកាពូមតិនៅក្នុងវគ្គទី1បានឈានចូលដល់ពេលសម្រាប់យើងខ្ញុំទាំង3នាក់សូមអនុញ្ញាតសម្រាប់បន្តិចសិនយើងនឹងជួបគ្នានៅវគ្គទី2បន្តទៀតនេះជាករណីមួយក្នុងចំណោមគំរូជាច្រើនយើងតែងសន្និដ្ឋានថាមនុស្សបរាជ័យភាគច្រើនតែងតែខ្ជិលមិនដែលទទួលស្គាល់កំហុសខ្លួនឯងឆាប់ចុះចាញ់គ្រប់កាលៈទេសៈទោះជាលំបាកឬងាយស្រួលទាំងនេះជាមូលហេតុដែលយើងបង្កើតបាកាសឡើងដើម្បីជំនួយខ្ញុំត្រូវតែផ្លាស់ប្ដូរខ្លួនឯងដូចជាមានអារម្មណ៍ថានៅដដែលអញ្ចឹងវាកំពុងផ្លាស់ប្ដូរប៉ុន្តែវាចាប់ផ្ដើមពីខាងក្នុងបាកាសម្បូរដោយតូរីនរ៉ូយ៉ាល់ជេលីយិនសិននិងវីតាមីនជាច្រើនទៀតដើម្បីជួយឲ្យអ្នកត្រៀមខ្លួនឆ្ពោះទៅកាន់ភាពជោគជ័យបាកាភេសជ្ជៈបើកម្លាំងជំនួយរាងកាយនិងខួរក្បាលបាកាបន្សាបជាតិស្រវឹងនិងជួយបំបត្តិអាការៈឈឺក្បាលបាកាជំនួយស្មារតីក្នុងការបើកបរបាកា Sugar Free ក៏អាចបើកម្លាំងបានក្លាយជាមនុស្សជោគជ័យជាមួយបាកាយើងជាស្ដេចមីហិលត្រៀមខ្លួនហើយឬនៅតខ្ញុំហិលដល់ស្រក់ទឹកភ្នែកមីសុបស៊ីនរ៉ាមៀនខ្ញុំជាអ្នកចម្អិនមីហិលដ៏អស្ចារ្យខ្ញុំហិលដល់ឆ្លក់មីកូបស៊ីនរ៉ាមៀនរសជាតិឆ្ងាញ់ពិសេសគ្រឿងផ្សំល្អល្អហិលដល់កំពូលមីកូក៏ហិលមីទឹកក៏ហិលស្ដេចមីហិលភ្លក់មើលហិលហើយឆ្ងាញ់ទៀតស៊ីនរ៉ាមៀនបាកាសម្បូរដោយតូរីនរ៉ូយ៉ាល់ជេលីយិនសិននិងវីតាមីនជាច្រើនទៀតដើម្បីជួយឲ្យអ្នកត្រៀមខ្លួនឆ្ពោះទៅកាន់ភាពជោគជ័យក្លាយជាមនុស្សជោគជ័យជាមួយបាកាសូមណែនាំអូឡាតេថ្មីរសជាតិទឹកដោះគោលាយផ្លែស្ត្រប៊េរីឆ្ងាញ់ស៊ីនរ៉ាមៀនស៊ីនរ៉ាមៀនមានរសជាតិតំណាងប្រទេសកូរ៉េបូការី រីស្វេតភេសជ្ជៈអ៊ីយ៉ុងបំពេញជាតិទឹកបានល្អជាងគេរបស់ប្រទេសជប៉ុន Pocari Sweat លោកលោកស្រីប្រិយមិត្តទូរទស្សនិកជនកំពុងតែទស្សនាការផ្សាយកម្មវិធីវេទិកាពហុមតិនៅក្នុងវគ្គនេះឈានចូលដល់វគ្គទី2ដែលនៅក្នុងវគ្គទី2នេះខ្ញុំបាទក៏មានសំណួរបន្ថែមទៀតដែរដើម្បីសួរក៏ដូចជាជជែកទៅកាន់វាគ្មិនទាំងពីររូបគឺបណ្ឌិតលោកបណ្ឌិតរតសណ្ដាប់ដែលលោកនៅក្រៅប្រទេសនៅទេក៏ប៉ុន្តែលោកអាចបង្ហាញក៏ដូចជាជជែកនៅក្នុងកម្មវិធីយើងតាមរយៈប្រព័ន្ធអនឡាញហើយនឹងលោកសាស្ត្រាចារ្យស៊ិនស៊រុនលោកបង្ហាញនៅទីនេះទល់មុខខ្ញុំនេះតែម្ដងដើម្បីទូរទស្សនិកជនបានជ្រាបជាមួយនឹងប្រធានបទយើងនៅថ្ងៃនេះអញ្ចឹងលោកបណ្ឌិតថាតើនរណាខ្លះដែលជាអ្នកមិនឲ្យតម្លៃសន្តិភាពព្រោះថាសន្តិភាពគឺជាឫសគល់នៃការអភិវឌ្ឍប្រទេសជាតិបាទអ្នកដែលមិនឲ្យតម្លៃសន្តិភាពបើយើងនិយាយភាសាការទូតទៅគឺពួកមាពួកមាវាតែងតែប្រឆាំងនឹងអ្វីដែលជាឋានសួគ៌ពួកអីយើងសន្តិភាពគឺជាឋានព្រះហើយពួកមាហ្នឹងគឺជាឋានមួយដែលប្រឆាំងអញ្ចឹងក្រុមអស់ហ្នឹងគឺជាក្រុមមួយដែលថាវាមានចិត្តមិនល្អចិត្តដែលមាននេះចិត្តដែលចង់បានតែខ្លួនឯងអស្ចារ្យដែលមិនគិតអំពីភាពសុខដុមរមនារបស់ប្រជាជាតិដែលជាជនរួមជាតិរបស់ខ្លួននោះទេអញ្ចឹងយើងឃើញហើយនៅក្នុងព្រះរាជាណាចក្រកម្ពុជាហ្នឹងវាមានក្រុមមួយចំនួនតូចទេវាមិនច្រើនទេតែអ្វីដែលវាផុសហ្នឹងគឺតាមរយៈប្រព័ន្ធព័ត៌មានដែលគេផ្សព្វផ្សាយពីក្រៅប្រទេសដែលតែងតែបោកបោកតាមវិទ្យុដែលផ្សាយជាភាសាបរទេសផ្សាយជាភាសាខ្មែរឬតាម Facebook ញ៉ៃញ៉ៃអីចឹងទៅដែលបោកបក់មកលើព្រះរាជាណាចក្រកម្ពុជាយើងនោះអញ្ចឹងខ្ញុំចាត់ទុកថាក្រុមអស់នេះគឺក្រុមមួយដែលតែងតែកើតឡើងមិនថាស្រុកណាវាតែងតែមានហ្នឹងវាគ្រប់តែស្រុកគ្រប់តែប្រទេសគ្រប់តែសម័យកាលហ្នឹងវាមិនអត់ទេវាឲ្យ100%វាមិនអត់ទេតែអ្វីដែលសំខាន់នោះគឺថ្នាក់ដឹកនាំរបស់ប្រទេសនីមួយៗមិនថាប្រទេសកម្ពុជាយើងប្រទេសមហាអំណាចសហរដ្ឋអាមេរិកឬក៏បារាំងឬក៏ប្រទេសអូស្ត្រាលីឬប្រទេសណាទេគឺសំខាន់គឺមេដឹកនាំហ្នឹងគឺការពារសន្តិភាពឲ្យបាននឹងហើយគឺជាគុណតម្លៃរបស់មេដឹកនាំបើសិនជាមេដឹកនាំណាមួយឬក៏ប្រទេសណាមួយដែលការពារសន្តិភាពមិនបានទេគឺមេដឹកនាំហ្នឹងគឺថាមានកំហុសធំណាស់សម្រាប់ប្រវត្តិសាស្ត្រនិយាយមែនទែនព្រោះមេដឹកនាំនឹងរុញប្រទេសឲ្យសង្គ្រាមគឺគ្រោះថ្នាក់ដូចលោកសុកណេតដែលលើកឡើងអំពីអតីតកាលប្រទេសកម្ពុជាយើងពីខាងដើមតិចណាពីសម័យលន់នល់អញ្ចឹងទៅហើយនៅក្នុងប្រទេសនៅសហគមន៍អឺរ៉ុបជាពិសេសអឺរ៉ុបខាងកើតហ្នឹងយើងឃើញប្រទេសដែលធ្លាក់ទៅក្នុងសង្គ្រាមទោះបីករណីអីក៏ដោយប្រវត្តិសាស្ត្រគឺថាឲ្យតម្លៃគឺថាមេដឹកនាំមានកំហុសធំសម្រាប់ប្រជាជាតិខ្លួនព្រោះអីរុញប្រទេសឲ្យធ្លាក់ក្នុងរូបរឿងសង្គ្រាមឆេះខ្ទេចអស់អានឹងវាជាគោលការណ៍មួយអញ្ចឹងបាននៅក្នុងកិច្ចការការពារប្រទេសគឺគេបញ្ជាណាស់រឿងបញ្ហាសង្គ្រាមហ្នឹងគេមិនឲ្យកើតមានទេរហូតដល់ប្រទេសដទៃទៀតមហាអំណាចធំធំគេធ្វើច្បាប់អំពីភាវកម្មអាហ្នឹងសិតតែការពារសន្តិភាពពួកភាវកម្មមានពួកអ្នកដែលបំផ្លាញសន្តិភាពវាមិនមែនពួកដែលរួមគ្នាកសាងស្រុកទេណាពួកហ្នឹងអត់ទេអញ្ចឹងបាននៅប្រទេសមួយៗគេមានច្បាប់ដើម្បីទប់ស្កាត់ពួកមាហ្នឹងណាតែខ្ញុំនិយាយពួកមាគឺអ្នកដែលពួកភាវកម្មពួកដែលមានចលនា